ยังกัญเจรตนังโลเกวิเจเตวิเทียงโปโทเรตนังปุถะสะมังธรรมะสะมังสังฆะสะมังนัตเถตัสมาสดไทยเพวันตุเตรัตนะแอนามวยขนงโลกเมียนเจริญแบบเจริญยางรัตนะเตียงนกปมสมานังประปุตประโทประสังแครัตนะลายประเหตุนกโสมเสไรสุสไดเตียงลายเกิดเมียนเวเลียปรึกไงองเกียดอบมวยเกิดแค่เจ็ดชนะมรงชอสะปุถะสะกราชปีปอนปรำ168เตรานังไงตีปรำใบแคเมษาชนำปีปอน25วัดอนนาล้อมกดเล็กดอบปรำปีเลขเนียบดอบปีตุมปัวดอบปรำบูนโลจนโนโบยังในหายดอลโปรมดอยสักคาหนังซาจีเวะสำรับพิโคเตียงลายเฮยเลียปานาเตบาทเจเนวิจาปานาเตบาทดะจอโนอาญาดะจอโนเกรึงสัตราเมียนสิกได้เอ็นขมะประกอบโดยสิกได้อานัตอาโซเจเนเมียนสิกได้อนุกรห์โดยประโยชน์ดอลสัตเมียนชีวิตเตียงปวงเจเนเลียอะตเนียเตียนวิจาอะตเนียเตียนกันโยกแต่ตรบเดลเกอ้อยปราธนาแต่ตรบเดลเกอ้อยเมียนโคลนสะอาดมันเมนเจเนละโมยเจเนเลียอะพรหมจริยโทปรปรึตพรหมจริยโทปรปรึตง่ายวิจาเมทนเจโทสำรับเนสรกเจเนเลียมุสาเวียดวิจามุสาเวียดปูลแต่เปียปิดต่อแต่เปียปิดเมียนสมได้ขยบชูนกูออยเนพองจือบานมันปูลเปียออยคอจอมปัวสัตวโลกเจเนเลียบองเปโซนะเวจาเวจาเปโซนะเวจาลืออมปีตีเนมันนอมโยกตัวปรับตีโนดำใบบอมใบปูจนเนหรือลือขนองตีแอนอมันน้อมมาปรับดอลโปจนเนดำใบบอมใบโปจนแอนอตมปัวหมบให้เจเนโปลเปียสาบสาจนแดลเบกขณีเฮยหรือโจยจมเจริญจนแดลโปรมเปรียงขณีสรับเฮยเมียนใส่ได้โปรมเปรียงเจตีเตรอขนองใส่ได้โปรมเปรียงเป็นจัดขนองใส่ได้โปรมเปรียงปูลแต่สำได้แดลเจตีเทวโนใส่ได้โปรมเปรียงเจเนเลียพารุสะเวจาเวจาพารุสะเวจาเวจานามันเมียนโตสกดอลตรอเจกูเจตีสรลันกูโยกตกขนองหารตัยเจเปียรบบเนกรองเจตีปรารถนารบบจนจรานเจตีกอบจัดรบบจนจรานก็ปูลแต่เวจาเมียนสะเพียบโดยชนเจเนเลียสัมภัปปลาปะสัมภัปปลาปะเวจาสัมภัปปลาปะปูลแต่ขนองกาลแดลกูปูลแต่เปียแดลปิดปรากฏปูลแต่อัดปูลแต่ทั่วปูลแต่วินัยปูลแต่เวจาแดลกูดอมกอลตกขนองหะหรือไตเจียเวจาเมียนเครื่องอ้างตามกาลกูเมียนกำหนดประกอบโดยประโยชน์พิโคโนเวจากาได้ได้ไปจะเกียมนังพูตะเกียมเจเนบริโภคพอดแต่มวยเปลเวจากาบริโภคขนองเวเลียเรไตรเวจากาบริโภคเวจาบริโภคขนองกาขอเวจาการวมเชียงประกมนังกาเมื่อละแบงเซงเวจากาตรตรงประดับตะเตงนังกาสะอัดสางเรียงกายโดยกากำรองเครื่องกระอบนังเครื่องเลียบเซงเวจากาเดจหรือองกอยเลออาสนะดอกปัวนังอาสนะดอกปรเสเวจากาโตโตลเมียนังประตมปัวหมบให้มวยเวียจากาโตโตลสระสระเวียจากาโตโตลใส่เช้าเวียจากาโตโตลสัตไตรนังเขมงไสรเวียจากาโตโตลขยมไสรนังขยมปรอเวียจากาโตโตลปอแปนังจิมเวียจากาโตโตลมอนนังจรุกเวียจากาโตโตลดำไรโกเซชโมลนังเสญีเวียจากาโตโตลสเรนังจอมกาเวียจากาประกอบขนองกัจเจตูดนังกาโน
នាំសម្បត្តិទៅមកវេចាការលក់ដូរវេចាការបោកដោយចិញ្ចិញឆោបោកដោយភេកមាសនិងឆោបោកដោយរង្វាស់រង្វល់វេចាការសារើលេខយោងចូលមើលក្នុងចូលៈហត្ថិបតោបមសោតឯណោះចោះបាញ់ឆោតបន្លំកងកាចវេចាការសម្លាប់សត្វវេចាការកាប់សម្លាប់ចងបំផន់ប្លន់កំហែងបុគ្គលនោះជាអ្នកសណ្ដោសដោយចីវរសម្រាប់រក្សាកាយដោយបណ្ឌបាតសម្រាប់រក្សាផ្ទៃត្រាច់ទៅក្នុងទីណាក៏កាន់យកត្រឹមតែគ្រឿងបរិខាប៉ុណ្ណោះទៅសត្វបាក់សីហើទៅក្នុងទីណាក៏ទៅត្រឹមតែស្លាបរបស់ខ្លួនប៉ុណ្ណោះយ៉ាងណាមិញភិក្ខុជាអ្នកសណ្ដោសដោយចីវរសម្រាប់រក្សាកាយដោយបណ្ឌបាតសម្រាប់រក្សាផ្ទៃទំពួរ22ត្រាច់ទៅក្នុងទីណាក៏កាន់យកត្រឹមតែគ្រឿងបរិខាប៉ុណ្ណោះទៅក៏យ៉ាងនោះដែរភិក្ខុនោះប្រកបដោយសិលខណ្ឌដ៏ប្រសើរនេះហើយបានទទួលនៅសេចក្តីសុខដែលមិនមានទោសក្នុងសន្តានភិក្ខុនោះឃើញរូបដោយភ្នែកក៏មិនគួចកាន់និមិត្តមិនគួចកាន់អនុព្យញ្ជនៈអភ័យជានឹងតោមនោះជាអកុសលធម៌ដ៏លាមកកបីជាតាមបុគ្គលដែលមិនសង្រួមនៅចក្ខន្ទ្រីប្រហេតុមិនសង្រួមនៅចក្ខន្ទ្រីណាលោកក៏ប្រតិបត្តិដើម្បីសង្រួមចក្ខន្ទ្រីនោះរក្សាចក្ខន្ទ្រីដល់នៅសេចក្តីសង្រួមក្នុងចក្ខន្ទ្រីឮសំឡេងដោយត្រចៀកធំក្លិនដោយច្រមុះតូទូលរស់ដោយអណ្ដាតពិលត្រូវសម្ផស្សដោយកាយដឹងធម្មអារម្មណ៍ដោយចិត្តក៏មិនគួចកាន់និមិត្តទាំងមិនគួចកាន់អនុព្យញ្ជនៈអភ័យជានិងតោមនោះជាអកុសលធម៌ដ៏លាមកកបីជាប់តាមនៅបុគ្គលនោះដែលមិនសង្រួមមនន្ត្រីប្រហេតុមិនសង្រួមមនន្ត្រីណាលោកក៏ប្រតិបត្តិដើម្បីសង្រួមមនន្ត្រីនោះរក្សាមនន្ត្រីដល់នៅសេចក្តីសង្រួមក្នុងមនន្ត្រីភិក្ខុនោះប្រកបដោយអន្ត្រីសង្វរៈដ៏ប្រសើរនេះទំពួរ23តែងទទួលសេចក្តីសុខអត់សាវមងខាងក្នុងសន្តានភិក្ខុនោះជាអ្នកធ្វើនៅការដឹងខ្លួនក្នុងវេលាដែលឈានទៅមុខនិងឈានថយក្រោយជាអ្នកធ្វើនៅការដឹងខ្លួនក្នុងវេលាដែលក្រឡេកមើលទៅមុខឬក្រឡេកមើលទៅទិសផ្សេងជាអ្នកធ្វើនៅការដឹងខ្លួនក្នុងវេលាដែលបត់អវយវៈចូលនិងលាចេញជាអ្នកធ្វើនៅការដឹងខ្លួនក្នុងវេលាដែលប្រើប្រាស់សង្ឃដីបាតនិងជីវរជាអ្នកធ្វើនៅការដឹងខ្លួនក្នុងវេលាដែលស៊ីផឹកក្នុងវេលាដែលស៊ីផឹកទំពាតូទូរស់ជាអ្នកធ្វើនៅការដឹងខ្លួនក្នុងវេលាដែលធ្វើឧច្ចារៈនិងបស្សវៈជាអ្នកធ្វើនៅការដឹងខ្លួនក្នុងវេលាដែលដើរឈរអង្គុយដេកលក់ភ្ញាក់រលឹកនិយាយស្ដីនៅស្ងៀមលេខឃ្នៀប13ភិក្ខុនោះប្រកបដោយសិលខណ្ឌដ៏ប្រសើរនេះផងប្រកបដោយឥន្ទ្រីសង្វរៈដ៏ប្រសើរនេះផងប្រកបដោយសតិនិងសម្បជញ្ញៈដ៏ប្រសើរនេះផងគប់រកនៅសេនាសនៈស្ងាត់គឺព្រៃកុលឈើភ្នំច្រកភ្នំគុហាលើភ្នំព្រៃស្មោសានព្រៃស្រងទីវាលគំនោចំបើងភិក្ខុនោះត្រឡប់មកពីបណ្ឌបាតក្នុងកាលជាខាងក្រោយនៃផុតហើយក៏អង្គុយផ្គត់ភ្នែនតាំងកាយឲ្យត្រង់ដំកល់សតិចំពោះមុខទៅរកកម្មដ្ឋានទំពួរ24ភិក្ខុនោះលះបង់អភ័យជាក្នុងលោកមានចិត្តប្រាចាអភ័យជាជំរះចិត្តឲ្យស្អាតចាអភ័យជាជាអ្នកលះសេចក្តីប្រទុះព្រោះព្យាបាទមានចិត្តប្រជាព្យាបាទជាអ្នកអនុគ្រោះដោយប្រយោជន៍ដល់សត្វមានជីវិតទាំងពួងជំរះចិត្តឲ្យស្អាតចាកសេចក្តីប្រទុះព្រោះព្យាបាទជាអ្នកលះថៃនមិទ្ធៈប្រជាថៃនមិទ្ធៈសំគាល់នៅអាលោកកសិនមានសតិនិងសម្បជញ្ញៈជំរះចិត្តឲ្យស្អាតចាកថៃនមិទ្ធៈ
ជាអ្នកលះអត់ថយចៈកកកចៈមិនរាយមាយមានចិត្តស្ងប់ស្ងាត់ខាងក្នុងសន្តានជុំរះចិត្តឲ្យស្អាតចាអត់ថយចៈកកកចៈជាអ្នកលះវិជេកិច្ឆាឆ្លងផុតចាវិជេកិច្ឆាមិនមានសេចក្តីងឿងឆ្ងល់ក្នុងកុសលធម៌ទាំងឡាយជុំរះចិត្តឲ្យស្អាតចាវិជេកិច្ឆាលេខគ្នាប14ភិក្ខុនោះលាស់លះនិវរណៈទាំង5ដែលជាឧបកិលេសរបស់ចិត្តដែលធ្វើបញ្ញាឲ្យមានកម្លាំងថយនេះរួចហើយលោកក៏ស្ងាត់ចាកកាមស្ងាត់ចាកអកុសលធម៌ទាំងឡាយចូលកាន់បឋមឈានដែលប្រកបដោយវិតកៈនិងវិចារៈមានបៃតេសុខៈដែលកើតអំពីវិវេកបរោះរងាប់វិតកៈនិងវិចារៈរួចហើយចូលកាន់ទុតិយឈានជាទីផរផង់ខាងក្នុងសន្តានមានភវៈនៃចិត្តដ៏ប្រសើរមិនមានវិតកៈវិចារៈមានតែបៃតេនិងសុខៈដែលកើតអំពីសមាធិព្រោះលះបង់បៃតេចេញហើយជាបុគ្គលប្រងើយផងមានសតិនិងសម្បជញ្ញៈផងទទល់សេចក្តីសុខដោយនាមកាយផងចូលកាន់តេយឈានដែលព្រះអរិយទាំងឡាយតែងសរសើរថាបុគ្គលដែលបានតេយឈានហើយតែងមានចិត្តប្រងើយជាអ្នកមានស្មារតីនៅជាសុខព្រោះលះបង់សុខផងលះបង់ទុក្ខផងព្រោះរលត់នៅសោមនស្សនិងតោមនស្សអំពីកាលមុនផងលោកក៏ចូលកាន់ចតុថៃឈានឥតទុក្ខឥតសុខមានសតិដែលកើតអំពីឧបេក្ខាលេខគ្នាប15កាលដែលចិត្តតាំងនៅល្អបរិសុទ្ធផរផង់មិនមានទីទោលគឺកិលេសប្រជាសេចក្តីសាមងជាចិត្តទន់ភ្លន់គូដល់ភាវនាកម្មជាចិត្តនឹងថឹងមិនញាប់ញ័រយ៉ាងនេះហើយភិក្ខុនោះក៏បង្អន់ចិត្តទៅរកពពេនវាសានុសតញ្ញាណភិក្ខុនោះក៏រលឹកឃើញជាតិដែលខ្លួនធ្លាប់អាស្រ័យនៅក្នុងកាលមុនជាច្រើនជាតិគឺរលឹកឃើញបានមួយជាតិទំពួរ26 2ជាតិ3ជាតិ4ជាតិ5ជាតិ10ជាតិ20ជាតិ30ជាតិ40ជាតិ50ជាតិ100ជាតិ1000ជាតិ100,000ជាតិក៏បានខ្លះរលឹកឃើញបានច្រើនសង្វត្តកັບច្រើនវិវត្តកັບច្រើនសង្វត្តវិវត្តកັບក៏បានដូច្នេះថាអាត្មាអញនៅក្នុងភពឯណោះមានឈ្មោះយ៉ាងនេះមានកោដយ៉ាងនេះមានវណ្ណៈយ៉ាងនេះមានអាហារយ៉ាងនេះបានទទល់សុខទុក្ខយ៉ាងនេះមានកំណត់អាយុប៉ុណ្ណេះលោះអាត្មាអញជាយុទ្ធចាអត្តភាពនោះហើយបានទៅកើតក្នុងភពឯណោះដែលទៅកើតក្នុងភពនោះមាននាមយ៉ាងនេះមានកោដយ៉ាងនេះមានវណ្ណៈយ៉ាងនេះមានអាហារយ៉ាងនេះបានទទល់សុខទុក្ខយ៉ាងនេះមានកំណត់អាយុប៉ុណ្ណេះលោចយុទ្ធចាអត្តភាពនោះហើយមកកើតក្នុងភពនេះភិក្ខុនោះរលឹកឃើញជាតិដែលខ្លួនធ្លាប់អាស្រ័យនៅក្នុងកាលមុនបានច្រើនជាតិព្រមទាំងអាការៈទាំងឧទេសលេខគ្នាប16កាលដែលចិត្តតាំងនៅល្អបរិសុទ្ធផរផង់មិនមានទីទោលគឺកិលេសប្រជាសេចក្តីសាមងជាចិត្តទន់គូដល់ភាវនាកម្មជាចិត្តនឹងថឹងមិនញាប់ញ័រយ៉ាងនេះហើយភិក្ខុនោះក៏បង្អន់ចិត្តទៅទំពួរ27ដើម្បីញាណជាគ្រឿងដឹងនៅចុតិនិងបដិសន្ធិរបស់សត្វទាំងឡាយភិក្ខុនោះក៏ឃើញសត្វទាំងឡាយដែលជាយុទ្ធចាប់បដិសន្ធិមានភវៈទៀបថោកនិងឧត្តមមានវណ្ណៈល្អនិងវណ្ណៈអាក្រក់ទៅកាន់សុគតិនិងទុគតិដោយចក្ខុដោយជាទឹកដ៏បរិសុទ្ធក្រៃលែងជាងចក្ខុរបស់មនុស្សសាមញ្ញក៏ដឹងច្បាស់នៅពួកសត្វដែលអន់តូលទៅតាមកម្មថាណោសត្វទាំងនេះប្រកបដោយកាយទុច្ចរិតប្រកបដោយវិជ័យទុច្ចរិតប្រកបដោយមโนទុច្ចរិតជាមច្ឆាទិដ្ឋិប្រកាន់មមនៅកម្មជាមច្ឆាទិដ្ឋិនិយាយតែដេលព្រះអរិយបុគ្គលទាំងឡាយសត្វទាំងនោះលោរំលៀងខណ្ឌបន្ទាប់អំពីមរណៈក៏ទៅកើតអបាយទុគតិវិនិបាតនរកណោចំណែកសត្វទាំងនេះប្រកបដោយកាយសុចរិតប្រកបដោយវិជ័យសុចរិតប្រកបដោយមโนសុចរិតជាសមាទិដ្ឋិកាន់មមនៅកម្មជាសមាទិដ្ឋិមិនតែដៀលពោព្រះអរិយបុគ្គលសត្វទាំងនោះលោដល់រំលៀងខណ្ឌបន្ទាប់អំពីមរណៈទំពួរ28
ก็ตกการแอทานโสกเตโซเตวโลกต้มปัวมาภัยปรำใบพิโคโนเคยสัตว์แต่งลายเดลจยศเดลจับประเดสันธิเมียนเพเวเตียบทอกนังอดดอมเมียนวันณะละออนังวันณะอากระตกันโสกเตนังตุกเตโดยจะเขาโดยเจตบดอบริสุทธิ์ไกรเลงเจียงจะเขารบบมนุษย์สามัญก็ดังฉบับนสัตว์แต่งลายเดลออนโตลโตตามกรรมโดยประการโดยชนะเลขเนียบดบปรำปีกาลได้จัดตั้งโนละอบริสุทธิ์พอรพองมันเมียนตีตูลคือเกลประจะใส่ใดสามองเจียจัดตนพลนกูดอลเพียวเนียกรรมเจียจัดหนึ่งทั้งมันหยอบยัวอย่างในหายพิโคโนก็บังออนจัดเต้ารกอาสวะขยายเยียนโลกก็ดังปรากฏตามปัญหาในเจียตกดังปรากฏตามปัญหาในเจเหตุนอมออยกระตกดังปรากฏตามปัญหาในเจียใส่ได้โรลดตกดังปรากฏตามปัญหาในเจียปฏิปเตียออยบานดอลโนใส่ได้โรลดตกดังปรากฏตามปัญหาทัวปนเจียอาสวะดังปรากฏตามปัญหาในเจเหตุนอมออยกาดอาสวะดังปรากฏตามปัญหาในเจียใส่ได้โรลดอาสวะดังปรากฏตามปัญหาในเจียปฏิปเตียออยบานดอลโนใส่ได้โรลดอาสวะกาลดาวพิโคโนดังอย่างนี้พิจารณาเคยอย่างนี้จัดก่อพดสรลายจะกามาสวะพองพดสรลายจะเพเวียสวะพองต้มปัวหมุภัยปรำบุญพดจะอะเวเจียสวะพองกาลใบจัดพดสรลาเฮยเยียนก่อเกิดปรากฏาอาธมาอัญพดสรลายจะอาสวะเฮยดังชุบะธากำเนิดรบอาธมาอัญอเฮยพรหมจริยทั่วอาธมาอัญบานประพฤติกรบกรอนเฮยสอละสกัจอาธมาอัญก็บานเทวสรัจเฮยកិច្ចដតីក្រៅពីសលាសកិច្ចតទៅទៀតមិនមានឡើយមនាលភិក្ខុទាំងឡាយបុគ្គលនេះឯងដែលតថាគតហៅថាអ្នកមិនដុតកំដៅខ្លួនឯងមិនប្រកបសេចក្តីព្យាយាមដើម្បីដុតកំដៅខ្លួនឯងជាអ្នកមិនដុតកំដៅអ្នកដតីមិនប្រកបសេចក្តីព្យាយាមដើម្បីដុតកំដៅអ្នកដតីបុគ្គលដែលមិនដុតកំដៅខ្លួនឯងមិនដុតកំដៅអ្នកដតីនោះជាអ្នកអស់សេចក្តីស្រេកឃ្លានក្នុងបច្ចុប្បន្ននេះជាអ្នករលត់ទុកមានសេចក្តីត្រជាក់តទល់សេចក្តីសុខជាប្រក្រតីតទល់សេចក្តីសុខជាអ្នកប្រសើរលោកព្រះមានព្រះភ័ក្ត្រត្រង់ត្រាព្រះសូត្រនេះចប់ហើយភិក្ខុទាំងនោះមានចិត្តត្រេកអររីករាយចំពោះភាសិតរបស់ព្រះមានព្រះភ័ក្ត្រចប់កន្ទរកៈសូត្រទី1វត្តឧណ្ណាឡោមកុដលេខ17សូមអនុមោទនា